វាគមន៍លោកអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់អូហៅអេនដេនសវីសបាទសួស្តីលោកអ្នកទាំងអស់គ្នាដែលតែងតែតាមដានវីដេអូរបស់ខ្ញុំថ្ងៃនេះដែរខ្ញុំមានដីមួយលក់នៅខាងប៉ូយតុងជាលក្ខណៈឃ្លាំងបាទមានទំហំតទៅ24កន្លះតទៅ24កន្លះហើយជម្រៅ30ផ្លូវមកក្រោយបាទឥឡូវយើងទៅមើលផ្លូវមកក្រោយទាំងអស់គ្នាយើងទឹកទៅពីនេះដីហ្នឹងវារៀងឆេវបន្តិចបាទនេះដែរគឺជារូបរាងមើលពីលើតាមរយៈ Google Map វារៀងឆេវបន្តិចមានន័យថាជម្រៅមកជារៀងខាងវែងហ្នឹងគឺ30ហើយមករៀងខាងខ្លីគឺ20ម៉ែត្រក៏ប៉ុន្តែវាទីតាំងរបស់យើងគឺល្អយើងបត់ចូលពីផ្លូវតាពាន់ទៅស៊ីតាម្ដងទេយើងបត់ចូលមកតុងជា450ម៉ែត្របាទនេះគឺជាទិដ្ឋភាពខាងក្រោយរបស់ឃ្លាំងរបស់យើងយើងមើលបាទមានផ្លូវខាងក្រោយមានបេតុងស្រាប់បាទហើយនៅចំទៅតម្លៃទីផ្សារដីតដីទៅទេនៅតំបន់នោះគឺវាតម្លៃ450ដុល្លារឲ្យក្នុងមួយការ៉េហើយរបស់យើងនេះគឺមានឃ្លាំងមានអីស្រាប់ហើយមុខដីរបស់យើងធំហើយរាល់ថ្ងៃនេះយើងជួលបានចំនួន1000រាល់ខែឲ្យអ្នកគេកាត់ដេនេះគឺយើងមើលទិដ្ឋភាពផ្លូវខាងមុខនេះគឺជាឃ្លាំងរបស់យើងរូបរាងរបស់យើងនេះគឺទំហំក្បាលខាងមុខវាគឺ24កន្លះបាទហើយឥឡូវយើងនាំលោកអ្នកទាំងអស់គ្នាជិះមើលទិដ្ឋភាពផ្លូវពីទីតាំងឃ្លាំងនេះមកខាងផ្លូវសាពណ៌រុស្ស៊ីមុខពលតង់របស់យើងវិញបាទហើយសម្រាប់លោកអ្នកដែលមានបំណងចង់ទិញឬលក់ដូចជាចលនាទ្រព្យដីផ្សេងផ្សេងក៏អាចចាក់ទងឲ្យខ្ញុំជួយផុសលក់ដីផ្សេងផ្សេងឲ្យបានដែរបាទអាចទំនាក់ទំនងមកលេខទូរស័ព្ទ012280498និង0936608080ជម្រាបដែរថាដីនេះគឺមានលក្ខណៈគឺមានន័យថាតម្លៃវាល្អតើតម្លៃក្រុមទីផ្សារដែលយើងអាចទិញចំណេញឬក៏យើងຕົកជួលឬក៏យើងអាចសង់ជាផ្ទះល្វែងក៏ចំណេញដែរបើសិនយើងសង់ផ្ទះល្វែងមកល្វែងគឺយើងលក់មិនក្រោម100,000ទេគឺអាចលក់បាននេះយើងជិះមកបន្តិចមកខាងស្ដាមដៃនេះគឺជាអតីតរោងចក្រដំឡើងរថយន្តខ្មែរទី1ក៏មិនថាឥឡូវនេះដូចជាបាត់ហើយនេះគឺជាផ្លូវមុខពោតង់ផ្លូវសហព័ន្ធរុស្ស៊ីរបស់យើងនេះអញ្ចឹងយើងមើលទៅពីខាងមុខអីចឹងទៅបាទខាងនោះគឺខាងលក់គ្រឿងមុខខ្វាងទុំបាទផ្លាក់ក្រហមហមហ្នឹងហើយខាងនេះគឺយើងមើលខាងឆ្វេងគឺកាទៀវឆ្នាញ់ពេញចិត្តនោះអ្នកអាចជិះមកតាមហ្នឹងអាចមើលតាមហ្នឹងបានបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយកុំភ្លេច like និង share វីដេអូនេះផងជាពិសេស subscribe ដើម្បីទទួលបានវីដេអូថ្មីៗរបស់ខ្ញុំបាទអរគុណច្រើនសូមជម្រាបលាអ្នកទាំងអស់គ្នា